ជាដំបងសូមជម្រាបសួរលោកគ្រូនិងសួស្តីមិត្តភក្តិទាំងអស់គ្នាជាទីរាប់អានខ្ញុំបាទឈ្មោះសម្បួននួលរៀងទី19ជាគរុកសិស្សសាខាងោមួយ ចាក់គុំយើងមើលទៅមួយទៀតតទៅជាមួយនឹងទ្រឹស្ដីឲ្យតទៅបើយើងមើលតាមពុទ្ធសាសនាដែលទ្រង់ដែលលោកមានលេខាថាជាប្រទីបសម្រាប់បំភ្លឺសត្វលោកទ្រឹស្ដីសុខអ្នកមានបញ្ញាគឺអ្នកដែលស្គាល់ហេតុនៃទុក្ខនិងស្គាល់ផ្លូវក្នុងទុក្ខជាការពិតណាស់ក្នុងន័យនេះគឺប្រពុតចង់បង្រៀនឲ្យមនុស្សជាច្រើនបានយល់និងច្បាស់អំពីបញ្ញាដែលលោកចង់បង្រៀនថាអ្នកដែលមានបញ្ញាខ្ពស់គឺជាអ្នកដែលអាចរំដោះខ្លួនចេញពីអ
ហើយចំណែកឯបញ្ញាគឺមានលក្ខណៈទន់ភ្លន់អាចបត់បែនតាមកាលៈទេសៈ
អាស្រ័យទៅលើប្រភេទនៃបញ្ហាផ្សេងផ្សេងហើយសភាវគតិគឺជាឯកទេសជាទូទៅដែលមានព្រំដែនកំណត់កាលណាវាមានលក្ខណៈជាទូទៅមានព្រំដែនរហូតលោកចិត្តយើងជាដើមកាលណាយើងខំឬក៏ធ្វើឲ្យលោកចិត្តយើងតែតមានព្រំដែនកំណត់របស់ប្រភេទរបស់មនុស្សឬក៏សត្វមួយមួយចំណែកបញ្ញាវិញគឺជាឯកទេសទូលំទូលាយគ្មានព្រំដែនវាអាចយកបញ្ញាមកដោះស្រាយបញ្ហាផ្សេងផ្សេងគឺជាបញ្ហាអ្វីក៏ដោយក៏អាចដោះស្រាយបានដោយគ្មានព្រំដែនណោះទេសភាវគតិគឺជាការកើតឡើងរដារដែលពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំយើងអាចចាត់ទុកថាវាជាទូលំកថាបានចំណែកឯបញ្ញាវិញគឺជាការបង្កើតថ្មីការកើតឡើងថ្មីរហូតពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំអាស្រ័យទៅលើការកើតរបស់មនុស្សទុភវគតិគឺមានលក្ខណៈមិនរីចម្រើនឧទាហរណ៍ថាសម្បុកចាមសម្បុកចាមវាពីមួយសតវត្សទៅមួយសតវត្សវាមានលក្ខណៈនរដែលរដែលវាធ្វើរដែលរដែលវារូបរាងរដែលរដែលវាមិនអាចបដូររូបរាងបានទេចំណែកឯបញ្ញាវិញគឺមានលក្ខណៈរីចម្រើនឧទាហរណ៍យើងមើលទៅលើសំណង់សំណង់ឧទាហរណ៍ថាសំណង់ផ្ទះឬក៏សំណង់វត្តអារាមវាមានលក្ខណៈផ្សេងពីគ្នាអាស្រ័យទៅលើការច្នៃប្រឌិតរបស់មនុស្សអរគុណអ្នកខ្ញុំមកខែនេះសូមឡើងបកស្រាយនៅចំណុចលេខ3នៅមេរៀនបញ្ញាដែលមានចំណងជើងថាពីបញ្ញាសត្វទៅបញ្ញាមនុស្សដែលនៅក្នុងចំណុចលេខ3នេះគេនិយាយអំពីលក្ខណៈដូចគ្នានិងលក្ខណៈខុសគ្នារវាងបញ្ញាសត្វទៅបញ្ញាមនុស្សទី1ជាដំបូងនាងខ្ញុំសូមនិយាយអំពីបញ្ញាលក្ខណៈដូចគ្នាជាមុនសិនលក្ខណៈដូចគ្នាក្នុងចំណុច1គឺមានកោដៅក្នុងការដោះស្រាយបញ្ហាដូចគ្នាត្រង់ចំណុចនេះគេចង់មានន័យថាមនុស្សនិងសត្វគឺសុទ្ធតែមានរបៀបនៃការគិតនិងដោះស្រាយបញ្ហាដោយឡែកពីគ្នាប៉ុន្តែវាស្ថិតនៅក្នុងកោដៅតែមួយឧទាហរណ៍សត្វនៅពេលដែលវាឃ្លានចំណីវាតែងតែរារោគនៅមជ្ឈបាយឬវិធីផ្សេងផ្សេងដើម្បីនៅបាននៅចំណីអាហារយកមកបរិភោគខ្លួនវាដើម្បីជាចំអែតនៃក្រពះតែចំពោះមនុស្សវិញដើម្បីយកនៅពេលដែលមនុស្សឃ្លានមនុស្សគឺតែងកាយរីរោគនៅវិសុបាយផ្សេងផ្សេងអញ្ចឹងហើយបានជារីរោគនៅមជ្ឈបាយផ្សេងផ្សេងដោយពួកគាត់គឺបង្កើតជាអាជីពឬមុខរបរមួយដែលច្បាស់លាស់សម្រាប់យកដៃជាយកមកចិញ្ចឹមជីវិតរបស់ពួកគាត់ហើយនៅចំណុចលេខ2គឺស្ថិតក្រោមបញ្ហាដូចគ្នាតាមចំណុចនេះគឺមានន័យថាបញ្ញាសត្វទៅបញ្ញាមនុស្សគឺស្ថិតនៅក្រោមចំណងដូចគ្នាហើយជាបន្ទាប់សូមធ្វើការបកស្រាយពីលក្ខណៈខុសគ្នារវាងបញ្ញាសត្វនិងបញ្ញាមនុស្សចំណុចទី1គឺបញ្ញាមនុស្សគឺអាចគ្រប់គ្រងការបានប៉ុន្តែបញ្ញាសត្វគឺមិនអាចគ្រប់គ្រងការបានទេអានេះត្រង់ចំណុចនេះគេចង់មានន័យថាមនុស្សគឺអាចគ្រប់គ្រងនៅពេលវេលាបានមានន័យថាមនុស្សចេះឲ្យតម្លៃទៅលើពេលវេលាចេះប្រើពេលវេលាឲ្យមានប្រយោជន៍ដោយមានចំណាយពេលវេលាឲ្យប្រយោជន៍ទេចំណាយសត្វវាមិនគិតទេវាគិតតែតែឧទាហរណ៍នៅពេលដែលវារស់ស៊ីវិញវារស់តែតែមិនឆ្អែតឆ្អែតទេវាមិនរោគសម្រាប់ថ្ងៃស្អែកឬខនស្អែកទេចំណែកឯមនុស្សគឺមានការគិតចិត្តខ្ពស់អញ្ចឹងហើយពួកគេប្រកាសជារោគអវ័យដែលសម្រាប់ថ្ងៃនេះហើយនឹងអាចទុកនៅពេលក្រោយបានទៀតចំណែកឯចំណុចទី2គឺបញ្ញាមនុស្សគឺអាចមាននៅអនុស្សាវរីយ៍ចំណែកសត្វគឺមានអនុស្សាវរីយ៍ទេត្រង់ចំណុចនេះគឺគេចង់មានន័យថាមនុស្សកាលណាតែបានធ្វើសកម្មភាពអ្វីមួយហើយគឺតែងតែបន្សល់នៅអនុស្សាវរីយ៍ផ្សេងផ្សេងដូចជាពេលគេទៅទស្សនកិច្ចឬដំណើរកម្សាន្តផ្សេងផ្សេងពួកគេធ្វើយ៉ាងណាដូចជាការថតរូបបង្កើតបានជាអនុស្សាវរីយ៍ដូចជារូបថតអីទៀតអើចំណែកសត្វគឺបើសិនជាវាសប្បាយវាបានតែផ្លែទេវាមិនអាចទៅថតរូបឬក៏ធ្វើអ្វីដែលជាអនុស្សាវរីយ៍សម្រាប់ថ្ងៃក្រោយទេវាបានតែសប្បាយផ្លែហើយវាមិនភ្លេចបាត់ទៅចំណែកចំណុចទី3បញ្ញាមនុស្សគឺមានកម្រោកសម្រាប់ពេលអនាគត
ចំណែកសត្វគឺគ្មានចម្រុងតាមវិបត្តិនេះគេគិតថាកាលណាដែលមនុស្សមានការគិតគឺពួកគេតែងតែមានផែនការសម្រាប់ពេលអនាគតហើយគេមិនមែនធ្វើសម្រាប់តែមួយថ្ងៃមួយថ្ងៃនោះទេចំណែកសត្វវាមានកម្រងទេឧទាហរណ៍ថាបើសិនជាវាឃ្លានវារកបានតាំងតែមួយឆ្អែតថ្ងៃនេះចំណែកមនុស្សគឺអត់ទេគឺតែងតែខិតខំប្រឹងប្រែងសន្សំសំចៃទុកនៅពេលក្រោយបញ្ញាមនុស្សគឺថាមានការរីកចម្រើនចំណែកសត្វគឺមានការរីកចម្រើនត្រង់ចំណុចទី4គឺបញ្ញាមនុស្សរីកចម្រើនចំណែកឯសត្វគឺមានការរីកចម្រើនត្រង់នេះគេចង់និយាយថាការគិតរបស់មនុស្សគឺតែងតែមានការភ្លឺពីមួយថ្ងៃទៅមួយថ្ងៃចំណុចទី5បញ្ញាមនុស្សអាចរំដោះខ្លួនចេញពីសភាវៈអតីតនិងចំណាប់បានចំណែកសត្វគឺមិនអាចរំដោះខ្លួនចេញពីសភាវៈអតីតនិងចំណាប់បានទេត្រង់ចំណុចនេះគឺមានន័យថាបញ្ញារបស់មនុស្សគឺមានការអភិវឌ្ឍគឺមិនអាចគិតនៅអ្វីដែលដែរឬទម្លាប់នៃការធ្វើនិងអនុវត្តដែរដែរទេចំណែកសត្វគឺជាប្រភេទសភាវៈអតីតដែលគិតអ្វីដែរដែរតែហើយវាមានទម្លាប់ដដែលដែរដូចជាឧទាហរណ៍ដូចជាសត្វចាបវាតែងតែធ្វើសម្បុកដែរដែរអញ្ចឹងឯងចំណុចទី6បញ្ញាមនុស្សគឺអាចដាច់ខ្លួនចេញពីតថភាពរូបីទៅគិតពីអ្វីដែលមាននៅចំពោះមុខចំណែកសត្វគឺមិនអាចដាច់ខ្លួនចេញពីពិភពតថភាពបានព្រោះវាជាសម្បទាពីកំណត់តាមចំណុចនេះគឺមានន័យថាការតែមនុស្សមានការអភិវឌ្ឍនៃការគិតគឺមិនអាចគិតនៅអ្វីដែលជាឧបតីតកាឬភាពអែលដែលអានទេគឺតែងតែគិតនៅអ្វីដែលមាននៅចំពោះមុខហើយគេក៏បង្កើតនៅដំណោះស្រាយដោះស្រាយព្រៀមព្រៀមដែរចំណែកសត្វគឺមិនអាចដាច់ខ្លួនចេញពីភាពនៃការគិតរបស់ដែរតែជារបស់ពីកំណត់របស់គេនោះទេចំណែកឯចំណុចទី7បញ្ញាមនុស្សគឺមានទាំងបញ្ញាទស្សន័យនិងបញ្ញាប្រតិបត្តិឯសត្វមានតែការប្រតិបត្តិត្រង់ចំណុចនេះគេចង់និយាយថាមនុស្សគឺមានចំណេះដឹងហើយនឹងមានការអនុវត្តចំណែកសត្វគឺជាប្រភេទអសុភវិកតិអញ្ចឹងហើយវាមានឯកការអនុវត្តប៉ុន្តែចំណែកឯទ្រឹស្ដីវិញវាគឺមិនមានទេចំណុចទី8បញ្ញាមនុស្សមានការបង្កើតថ្មីពីសាមញ្ញទៅទំនើបទំនើបចំណែកសត្វគឺគ្មានការបង្កើតថ្មីតាមចំណុចនេះគេចង់មានន័យថាមនុស្សគឺមានការអភិវឌ្ឍផ្នែកការគិតអញ្ចឹងហើយគេក៏មានភាពឆ្នៃប្រឌិតជំនិចគឺគេអាចបង្កើតនៅអ្វីដែលថ្មីថ្មីពីអ្វីដែលមានសារៈប្រយោជន៍ទៅជាមានប្រយោជន៍ហើយពីអ្វីដែលសាមញ្ញទៅជាភាពទាក់ទាញផ្សេងនៃមនុស្សដទៃហើយមានតម្លៃសម្រាប់ពួកគេផងដែរចំណែកឯសត្វវិញគឺជាប្រភេទនៃសភាវគតិគឺគិតអ្វីដែលដល់តែគឺជាសម្បទាពីកំណើតទៅហើយចំណុចទី9ជាបញ្ញាមនុស្សជាបញ្ញាជនខ្ពស់មានបញ្ញាជាជំនួយចំណែកសត្វមានព្រំដែនតាមចំណុចនេះគេចង់មានន័យថាមនុស្សគឺមានការអភិវឌ្ឍផ្នែកការគិតជំនិចចំណែកសត្វគឺវាមានដែនកំណត់ព្រោះវាជាសម្បទាពីកំណត់ជាប្រភេទនៃសភាវគតិបន្ទាប់ពីការបកស្រាយនៅចំណុចលេខ3ដែលនិយាយអំពីការប្រៀបធៀបរវាងបញ្ញាមនុស្សនិងបញ្ញាសត្វដែលបកស្រាយដោយកញ្ញាទុំរំដួលរួចមកអញ្ចឹងយើងចូលទៅចំណុចទី4ដែលនិយាយអំពីវោះបញ្ញាតេសចំណុចនេះចង់បញ្ជាក់ប្រាប់ថាគឺជាការបង្កើតនិងការរកឃើញរបស់អ្នកប្រាជ្ញដែលយើងមានចម្លើយជាស្រេចគ្រាន់តែយើងយកអាយុបញ្ញាមកចែកអាយុពិតដើម្បីយើងទៅទៀងមើលថាតើបញ្ញារបស់យើងនឹងវាយ៉ាងណាដើម្បីដឹងថាក្មេងម្នាក់មានបញ្ញាឆ្លៀសវៃជាងក្មេងម្នាក់ទៀតអ្នកប្រាជ្ញឈ្មោះប៊ីណេនិងស៊ីម៉ុងលោកទាំងពីរបានបង្កើតរូបមន្តវាស់បញ្ញាលទ្ធផលនៃបញ្ញាស្មើនឹងអាយុបញ្ញាចែកឲ្យអាយុពិតបើលទ្ធផលនៃបញ្ញាស្មើមួយកំណត់ថាជាមនុស្សធម្មតាបើលទ្ធផលនៃបញ្ញាធំជាងមួយកំណត់ថាជាមនុស្សមានបញ្ញាឆ្លៀសវៃបើលទ្ធផលតូចជាងមួយកំណត់ថាជាមនុស្សបញ្ញាអន់បើលទ្ធផលតូចជាង 0.7 កំណត់ថាជាមនុស្សបញ្ញាខ្សោយបើលទ្ធផលតូចជាង 0.5 កំណត់ថាជាមនុស្សល្ងង់បើលទ្ធផលតូចជាង 0.2 កំណត់ថាជាមនុស្សល្ងីល្ងើត្រង់ចំណុចនេះផងដែរក៏គួរកត់សម្គាល់ថាយើងអត់អាចមានអ្វីជាទៅតាមបន្ថែមទេដោយសារនេះគឺជារូបមន្តរបស់អ្នកប្រាជ្ញដែលកាត់រោឃើញហើយក៏បានចងក្រងនិយមន័យនៃបញ្ញានិងលទ្ធផលនៃបញ្ញាចំណុចទី5
គឺនិយាយអំពីបញ្ញាទូទៅនិងសម្បត្តិឯកទេសបញ្ញាទូទៅនិងសម្បត្តិឯកទេសគឺមិនដូចគ្នាទេដើម្បីបញ្ញាទូទៅនិងសម្បត្តិឯកទេសមិនដូចគ្នាបញ្ញាទូទៅគឺជាចំណេះដឹងចាប់ពីទី1ដល់ទី12ចំណែកឯសម្បត្តិឯកទេសមានន័យថាជំនាញដែលយើងអាចរៀនបានដូចជាប៉ះកង់ប៉ះម៉ូតូឬក៏ជំនាញនៅក្នុងសាកលវិទ្យាល័យឬក៏សាលាដែលគេមានបណ្ដុះបណ្ដាលជំនាញឯកទេសបណ្ដាមនុស្សឲ្យមានបញ្ញាមានចំណេះដឹងឬឯកទេសរៀងរៀងខ្លួនត្រង់នេះមានន័យថាមនុស្សយើងគឺវាមានលក្ខណៈខុសគ្នាមនុស្សខ្លះចូលចិត្តមុខវិជ្ជានេះមនុស្សខ្លះចូលចិត្តមុខវិជ្ជានោះមនុស្សខ្លះចូលចិត្តធ្វើនេះខ្លះចូលចិត្តធ្វើនោះដូចជាយើងដឹងហើយអ្នកខ្លះក៏ធ្វើជាគ្រូបង្រៀនអ្នកខ្លះគ្រូពេទ្យអ្នកខ្លះជាងប៉ះកង់ប៉ះម៉ូតូអ្នកខ្លះក៏ធ្វើជាវិស្វករអ្នកខ្លះជាជាងកាត់ដេរជាដើមមនុស្សត្រូវមានចំណេះដឹងឬមានបញ្ញាទូទៅជាមុនសិនទើបគេឈានទៅចាប់យកឯកទេសដោយឡែកពីគ្នាបានត្រង់នេះមានន័យថាបញ្ញាទូទៅគឺវាមានលក្ខណៈសំខាន់ណាស់មនុស្សយើងកាលណាតែយើងមានបញ្ញាទូទៅហើយយើងនឹងអាចចាប់យកឯកទេសឬក៏ជំនាញឬក៏វិជ្ជាជីវៈណាមួយបានដោយងាយនៅពេលដែលមនុស្សមានឯកទេសរៀងរៀងខ្លួននោះគេមិនអាចបដូរឯកទេសគ្នាបានទេត្រង់នេះមានន័យថាឧទាហរណ៍ថាដូចជាគ្រូពេទ្យនិងគ្រូបង្រៀនគ្រូបង្រៀនក៏បានទៅទទួលយកការបណ្ដុះបណ្ដាលផ្នែកគ្រូបង្រៀនគ្រូពេទ្យក៏ក៏បានទៅទទួលយកការបណ្ដុះបណ្ដាលផ្នែកគ្រូពេទ្យគាត់ចេញធ្វើការងារគឺមានន័យថាពេទ្យចេះតែខាងព្យាបាលជំងឺចេះខាងដូចជាមុខវិជ្ជាពេទ្យដូចជាផ្នែកខាងពេទ្យជាដើមចំណែកគ្រូបង្រៀនគឺអត់ចេះព្យាបាលជំងឺទេតែក៏អាចបង្រៀនបានទៅរវាងគ្រូពេទ្យនិងគ្រូបង្រៀនគឺក៏មិនអាចបដូរជំនាញគ្នាបានទេទឹកឧទាហរណ៍មួយដែលនិយាយអំពីបញ្ញាទូទៅហើយនឹងសម្បត្តិឯកទេសដូចយើងដឹងស្ដាប់ហើយថាការរៀននៅសាលាចំណេះទូទៅរៀនមុខវិជ្ជារួមជាមួយគ្នាដូចគ្នាតាមកម្រិតនីមួយនីមួយពួកគេបានចាប់ផ្ដើមយកជំនាញឬឯកទេសរៀងរៀងខ្លួនដែលពួកគេចូលចិត្តដើម្បីតម្រង់ទិសដៅនៃការងាររបស់គេដែលគេចាប់យកវិជ្ជាជីវៈខុសៗគ្នាគឺបណ្ដាលមកពីមានកត្តាពីរដែលធ្វើឲ្យមនុស្សយើងគឺចាប់យកមុខជំនាញខុសៗគ្នាទីមួយនោះគឺកត្តាវេទនាឬក៏យើងហៅថាឧបនិស័យតាក់ទងទៅនឹងចំណងនៃផ្លូវអារម្មណ៍តាក់ទងទៅនឹងនិស័យពីកំណើតដែលធ្វើឲ្យពួកគេស្រឡាញ់នៅឯកទេសអ្វីមួយឯកតាទី2នោះគឺកត្តាផលប្រយោជន៍ដោយគេសង្កេតការទទួលផលប្រយោជន៍ជាច្រើនពីឯកទេសណាមួយសម្រាប់គាត់ផ្គងខ្លួននិងគ្រួសារឲ្យមានការអភិវឌ្ឍចម្រើនទៅគេរៀនគេមិនមែនចេះតែរៀនមិនបានកំណត់អំពីផលប្រយោជន៍នៃមុខជំនាញដែលគេរៀននោះទេចំណុចទី3សន្និដ្ឋានចេះទៅតមនុស្សគ្រប់រូបត្រូវមានចំណេះដឹងឬបញ្ញាដើម្បីដោះស្រាយនៅបញ្ហាដែលគេបានជួបប្រទះដើម្បីរស់នៅប្រកបដោយសន្តិភាពយើងដឹងហើយថារាល់បញ្ហាទាំងឡាយដោះស្រាយទៅបានអាស្រ័យទៅលើបញ្ញាហើយមនុស្សសម្រេចចិត្តធ្វើអ្វីមួយក៏យើងត្រូវការបញ្ញាដែរដូចចាស់បុរាណលោកបានពោលថាមនុស្សល្ងង់ប្រើកម្លាំងឯមនុស្សខ្លាំងគេប្រើបញ្ញា